បាទតាមសារព័ត៌មានវៀតណាមទៀនហ្វុងឧបតហេតុរំលោភបំពានដ៏ហិង្សាក្នុងសមុទ្រចិនខាងត្បូងបានកើតឡើងជាបន្តបន្ទាប់នៅកាលពីថ្ងៃអាទិត្យទូកនេសាទវៀតណាមបានរងការចាប់ឆែករុករកសម្ភារៈនិងត្រីអស់ប្រមាណ 12,000 ដុល្លារសហរដ្ឋអាមេរិកក្នុងឧបតហេតុមួយទៀតក្រុមមនុស្សប្រដាប់អាវុធដោយដំបងដែកមានគ្នាប្រមាណ40នាក់បាននាំគ្នាវាយដំអ្នកនេសាទវៀតណាមរយៈពេល3ម៉ោងព្រមទាំងក៏កាយរឹបអូសយកត្រីនេសាទបាននិងសម្ភារៈបរិក្ខារទាំងអស់ដែលមានតម្លៃសរុបប្រមាណ 20,000 ដុល្លារសហរដ្ឋអាមេរិកខាតបង់ថវិកាហើយអ្នកនេសាទវៀតណាម3នាក់រងរបួសយ៉ាងដំណំដោយខ្លះបាក់ដៃខ្លះបាក់ជើងផងកាសែតវៀតណាមមិនបានបញ្ជាក់អំពីសញ្ជាតិរបស់ជនដៃដល់នោះឡើយតែអ្នកទទួលខុសត្រូវខេត្តក្វាងថ្ងៃបានអះអាងប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ថាពួកគេគឺជាជនជាតិចិនពីព្រោះទូករបស់ពួកគេមានបំពាក់ទង់ជាតិចិនហេតុការណ៍វាយដំហិង្សាបានកើតឡើងកាលពីថ្ងៃអាទិត្យសប្តាហ៍មុននៅក្នុងផ្ទៃសមុទ្រចិនខាងត្បូងបែបប្រជុំកូនកោះប៉ារ៉ាសែលដែលហាណូយនិងវៀតណាមឈ្លោះដណ្ដើមគ្នាឯក្រសួងការបរទេសចិនទើបចេញមុខទទួលស្គាល់នៅថ្ងៃច័ន្ទទី2តុលានេះថាមានឧបតហេតុសាមញ្ញមួយបានផ្ទុះឡើងនៅក្បែរនាវានេសាទវៀតណាមមួយគ្រឿងដោយគ្មានការខូចខាតឬអ្នករងរបួសអ្វីឡើយអ្នកនាំពាក្យចិនបានធានាថាព័ត៌មានចុះផ្សាយនៅក្នុងទំព័រសារព័ត៌មានវៀតណាមមិនដូចជាហេតុការណ៍ពិតទេតួកោះស៊ីសានឹងតំបន់ជុំវិញកោះស្ថិតនៅក្រោមអធិបតេយ្យភាពចិនដោយមិនអាចប្រកែកបានឡើយដូច្នេះបើទូកនេសាទវៀតណាមឆ្លងចូលដែនទឹកដោយខុសច្បាប់និងដោយគ្មានការអនុញ្ញាតពីរដ្ឋាភិបាលចិនអាជ្ញាធរប៉េកាំងមានសមត្ថកិច្ចគ្រប់គ្រងចាត់វិធានការឃាត់ចាប់ស្របទៅតាមច្បាប់នេះគឺជាការលំអិតបន្ថែមរបស់ក្រសួងការបរទេសចិនស្ថិតនៅក្នុងសមុទ្រចិនខាងត្បូងប្រជុំកូនកោះប៉ារ៉ាសែលហៅស៊ីសាជាភាសាចិនឬហ្វាងសាជាភាសាវៀតណាមមានទីតាំងនៅចម្ងាយប្រហាក់ប្រហែលគ្នាពីឆ្នេរសមុទ្រចិននិងឆ្នេរសមុទ្រវៀតណាមក៏ប៉ុន្តែយោធាម៉ារីនចិនបានត្រឡប់ទៅត្រួតត្រាប្រជុំកូនកោះប៉ារ៉ាសែលនេះវិញតាំងតែពីឆ្នាំ1974ក្រោយមានចំនួនដែនទឹកនឹងគ្នាមកក្រៅពីវៀតណាមហ្វីលីពីនម៉ាឡេស៊ីនិងភុយណេក៏ជាប់ចំនួនជាមួយចិនដែរត្រង់ផ្នែកផ្សេងទៀតនៃសមុទ្រចិនខាងត្បូងដែលប៉េកាំងទាមទារគ្រប់គ្រងស្ទើរទាំងស្រុងតែម្នាក់ឯងតំបន់ជាប់ចំនួនជាប្រជុំកូនកោះថ្មប្រប្រាស់ទឹកដែលពីដើមឡើយគ្មានមនុស្សរស់នៅតែជាតំណាងផលប្រយោជន៍ពាណិជ្ជកម្មនិងយុទ្ធសាស្ត្រខ្លាំងណាស់